នឹងតែក <manfieldập> ក្រើកពិភពកុនទៀតហើយបងបងព្រិមិតព្រមសំណាងសប្តានេះចូលលេងឈុតធំលក្ខណៈ marathon for men បាទបន្ទាប់ពីកីឡាករធឿនធារ៉ាឯឡាននេះព្រមសំណាងបាទកចូលខ្លួនដើម្បីធ្វើការប្រកួតនឹងលេងឈុតធំផងដែរបាទសួស្តីបងប្អូនព្រិមិតបាទបងប្អូនព្រិមិតណាឃើញថាពិតជាកក្រើកទៀតហើយសម្រាប់ នៅមហាព្រឹត្តិការណ៍ Gainsburg ចូលរួមលើកស្ទួយគុណខ្មែរឡើងទៅដល់កម្រិតពិភពលោកបាទក៏ក្រឡាទៀតហើយជាមួយនឹងបេកីបរាជសីទាំង4នៅក្នុងការប្រកួត마រ៉ាតុងទំងន់យៈនោះគឺ80គីឡូក្រាមបងប្អូនប្រិមិត្តប្រកាសជាបានដឹងនឹងបានស្គាល់ហើយពីបាទសមត្ថភាពពិតប្រាកដរបស់កន្ត្រាយយៈគុណខ្មែរព្រមសម្ណាងបច្ចុប្បន្ននេះគឺជាកីឡាករកម្រិតទី1របស់ប្រទេសជាតិកម្ពុជាយើងទៅហើយ ព្រមសំណាងប្រើរយៈពេល2ឆ្នាំចុងក្រោយដើម្បីក្រសោបនៅបាទសមត្ថផលធំធំឈ្នះខ្សែក្រវាត់នឹងរហូតដល់5គ្រឿងបច្ចុប្បន្នព្រមសំណាងគឺជាកីឡាករដែលទទួលសមត្ថផល2បាទគុណខ្មែរនោះគឺសង់តៃ100%ដូចជាផ្ទះបាទឡានបាទហាងកាត់សក់មានដីដែលការប្រកួតឈ្នះត្រូវបានម្ចាស់ឧបត្ថម្ភកម្មវិធីនោះឲ្យបាទមានដូចជាខ្សែក្រវាត់5គ្រឿង ខ្សែក្រវ៉ាត់ឆ្នះ២សង្វៀន Thai Fight បាទខ្សែក្រវ៉ាត់ IPC គុណខ្មែរខ្សែក្រវ៉ាត់គ្រុតគុណខ្មែរនិងខ្សែក្រវ៉ាត់កម្រិតពិភពលោករបស់ស្ថាប័នគុណខ្មែររបស់យើងគឺមានចំនួន២ខ្សែទៅផងអញ្ចឹងសរុបមកដល់ពេលនេះបាទបរិយុំទាំងពៀនទាំងខ្សែក្រវ៉ាត់ទាំងមេដាយមាសមេដាយសម្ដិទ្ធជួនជាតិមាតុភូមិគឺព្រមសំណងធ្វើបានអស់ហើយបាទហើយនៅសัปดาห์នេះពិតជាកក្រើកខ្លាំងមែនទែនបងប្អូន listener ណា លោកថូមីគីមដែលជាស្ថាបនិកបាទដ៏ធំរបស់ IPC បាននឹងរៀបចំការប្រកួតលក្ខណៈ마라톤ឈុតធំមួយគឺកីឡាករតំនឹងយុរបស់ព្រឹទ្ធិនចកម្មជាកម្ពុជាយើងព្រមសំណាំងនឹងត្រូវប៉ះជាមួយនឹងកីឡាករបីជាតិស័ក្តិផ្សេងគ្នាបាទនៅក្នុងការប្រកួតរាជសីទាំង4បាទសម្រាប់ការប្រកួតលក្ខណៈ마라톤ដណ្ដើមពានអមជាមួយនឹងទឹកប្រាក់តាររាជសីកំណាចមកពីប្រទេសណា នឹងខ្លាជាជើងឯកម៉ារ៉ាតុងនៅក្នុងប្រភេទទម្ងន់80គីឡូក្រាមនេះដែលរាជសិ័យទី1បាទតំណាងឲ្យកម្ពុជាតំណាងឲ្យគុណខ្មែរយើងនោះគឺកនត្រាយៈគុណខ្មែរព្រំសំណាងបាទរាជសិ័យទី2បាទគឺជារាជសិ័យមកពីប្រទេសអាលម៉ង់ដែលមានឈ្មោះថាហ្វីលីបអ៊ីនរ៉อฟបាទហ្វីលីបអ៊ីនជឺរ៉อฟបាទគឺជារាជសិ័យទី2ដែលមកពីប្រទេសអាលម៉ង់បាទហើយ រាជស័យទី3គឺជារិទ្ធិស័យមកពីប្រទេសអ៊ីរ៉ង់ដែលមានឈ្មោះថាអេវិនមេបូឌីបាទអាវិនមេមូឌីនេះបងប្អូនគឺជាចង់ឲ្យជួបព្រមតំណែងនេះយូរហើយបាទឥឡូវនេះបានមកជួបហើយប៉ុន្តែមិនទាន់ដឹងថាចាប់ឆ្នោតដល់បានជួបគ្នាដែរឬក៏យ៉ាងណាបាទសម្រាប់អាវិននេះគេបានឈ្នះបាទកីឡាករអង្គវរៈបាទគេបានឈ្នះកីឡាករកឹមមិស្នាគេបានឈ្នះកីឡាករធូនរធីផងដែរអញ្ចឹងចាំមើលថា តាវលត្រឡប់មកកានសងវិញ្ញូនគុណខ្មែរចាំមើលថាអាវិនគីប៉ះជាមួយនឹងអ្នកណាបងប្អូនប្រិយមិត្តសម្រាប់រាជសីទីទី4នោះគឺមកពីប្រទេសអូបេគីស្ថានដែលមានឈ្មោះថាផាកូនីកូឡេបាទផាកូនីកូឡេគឺជាក ලා ករវ័យក្មេងដែលមានខ្សែក្រវាត់ច្រើនស្ថាប័នហើយក៏ជាបាទមកចាស់ពៀនជើងឯកកម្រិតពិភពលោកមួយដែរតើរាជសីទីទាំង4ប្រទេសណានឹងខ្លាជាកម្ពុជារាជសីទីដែលជាអ្នកលើកពៀនរាជសីទីគុណខ្មែរនៅក្នុងការប្រកួត Gersberg ស្រឡាញ់គុណខ្មែរ Gersberg ជួយលើកស្ទួយគុណខ្មែរឡើងទៅដល់កម្រិតអន្តរជាតិបងប្អូនប្រិយមិត្តបាទគេថាព្រមសម្ណាងសប្តាហ៍នេះធ្វើកាងារធ្ងន់ហើយបងប្អូនណាបាទជួបសុតផ្សេងតែជាជើងខ្លាំងកម្រិតពិភពលោកទាំងអស់សម្រាប់កីឡាករទាំង៤នេះអាចនិយាយបានថាគឺជាជើងខ្លាំងហើយបាទតោះបងប្អូនមកដឹងពីប្រវត្តិខ្លះៗបាទកីឡាកររបស់អឺអ៊ីរ៉ង់បាទអាវិនមេបូឌីនេះ គេអាយុ26ឆ្នាំបាទកីឡូគេប្រកួតគឺ75ទៅ81គីឡូក្រាមកម្ពស់1.86បាទពិតជាល្អមែនទេកម្ពស់បងប្អូនណាគេប្រកួតបាន12ដងឈ្នះ7ចាញ់5មិនដដែលស្មើបាទនេះគឺជាប្រវត្តិត្រួសត្រាសលក្ខណៈអាជីពរបស់គេបងប្អូនប្រិយមិត្តបាទកីឡាករមកពីអាឡឺម៉ង់ឈ្មោះថាហ្វីលីបបាទអាយុ31ឆ្នាំបាទគេធ្លាប់ប្រកួតទម្ងន់77 80បាទកម្ពស់1.80ពី គឺជាជើងខ្លាំងម្ចាស់ខ្សែក្រវាត់មកពីកាណាដានិងអាឡឺម៉ង់ផងដែរគេធ្លាប់ប្រកួត32ដងបាទឆ្នាំ21ចាញ់9ស្មើ2នៅព្រោះដៃគូឲ្យសន្លប់រហូតទៅដល់17ដងអញ្ចឹងបានន័យថាគឺជាជើងខ្លាំងមួយនៅក្នុងចំណោមជើងខ្លាំងទាំងបួនហើយហើយក៏ជាកីឡាករដែលធ្លាប់ប្រកួត MMA ចំនួន2ដងគេឈ្នះមួយចាញ់មួយទៀតឈ្នះពីរចាញ់មួយបងប្អូនប្រិយមិត្តកីឡាករមកពីអូប៊ីគីស្ថានបាទកីឡាកររាជសីទី4នេះ ជាជើងខ្លាំងមួយរូបដែរបងប្អូនប្រិយមិត្តណាគេនមានឈ្មោះថាផាសកូនីកូឡៃបាទបច្ចុប្បន្នគេប្រគួត77 81គីឡូក្រាមហើយក៏ជាជើងខ្លាំងមួយរូបនៅឯសងវៀនថៃបាទគេធ្លាប់ឈ្នះខ្សែក្រវាត់ IMA by IMA របស់ថៃបងប្អូនប្រិយមិត្តណាហើយគេឈ្នះខ្សែក្រវាត់ជាច្រើនទៀតការប្រគួតរបស់គេនឹងគេធ្លាប់ប្រគួត ចរើននៅឯសងវៀនប្រទេសថៃហើយលក្ខណៈអាជីពគេប្រកួតទៅបាន5ដងទេឈ្នះ4ចាញ់1វ៉ាវมันធម្មតាទេបងប្អូនរីមិនណាកីឡាករម្នាក់នេះបាត់ពិសោធន៍លក្ខណៈអាជីពទៅតែបាន5ដងប៉ុន្តែគឺឈ្នះខ្សែក្រវាត់របស់សងវៀនថៃហើយมันក៏មិនធម្មតាដែរបងប្អូនរីមិនណាបាទគេឈ្នះខ្សែក្រវាត់ IFMA របស់ថៃហើយគេឈ្នះខ្សែក្រវាត់មួយគ្រឿងទៀតគឺជាខ្សែក្រវាត់នៅឯប្រទេសអូបេគីស្ថានតែម្ដង